នុញ្ញាតគោរពនិងជម្រាបសួរអស់លោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីធ្លាប់តែឃើញប្តីច្រៀងឥឡូវនេះភរិយាលោកខេមរៈស្រីមុនដាក់មួយបាត់ដៃហើយពីរោះមិនចាញ់ប្តីប្រិមិត្តជ្រាបច្បាស់រួចហើយថាលោកខេមរៈស្រីមុនទទួលបានប្រជាប្រិយភាពខ្ពស់នៅក្នុងវិស័យសិល្បៈទាំងបាត់យុវវ័យក៏ដូចជាបាត់សម័យជាច្រើនផងដែរយ៉ាងណាមិញពីមួយថ្ងៃទៅមួយថ្ងៃតារាចម្រៀងប្រុសដ៏មានប្រជាប្រិយភាពរូបនេះកាន់តែមានហាងឆេងខ្លាំងនៅក្នុងការងារសិល្បៈស្របពេលដែលជីវិតគ្រួសារកាន់តែមានសេចក្តីសុខកាន់តែខ្លាំងជាក់ស្ដែងកាលពីពេលថ្មីៗនេះមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងវីដេអូមួយរបស់ភរិយាតារារូបនេះខណៈពេលដែលវីដេអូនេះពិតជាវីដេអូដ៏កម្រខ្លាំងមិនធ្លាប់បានឃើញភរិយាលោកបានច្រៀងពីមុនមកនោះទេដោយនៅក្នុងនោះសំឡេងក៏ដូចជាកាយវិការមិនចាញ់តារាអាជីពប៉ុន្មានទេរីឯទឹកដមសំឡេងវិញក៏មិនណយនោះដែរតាមរយៈវីដេអូមួយនេះបានទទួលការសរសើរនិងភ្ញាក់ផ្អើលដល់แฟนๆមួយចំនួនដែលពិតជាកម្រឃើញភរិយារបស់លោកបញ្ចេញសំឡេងច្រៀងយ៉ាងពិរោះបែបនេះពីមុនមកណាស់ដើម្បីកាន់តែជ្រាបច្បាស់សូមបងប្អូនទស្សនាវីដេអូនេះទាំងអស់គ្នា